មេនាំទៅលើកទី1សម្រាប់ខ្ញុំអញ្ជើញលើកទីម៉ានយកខ្ញុំយប់ លើកទី1 លើកទី1ដែរក្រោយពេលបាយរួចរាល់ក៏នាំគ្នាចេញដំណើរទៅយកឃ្មុំនៃពេលយប់បងប្អូនហេតុអីបានជាពួកខ្ញុំសម្រេចចិត្តយកពេលយប់ទៀតដោយសារតែបញ្ហាទី1គឺមេឃក្តៅបញ្ហាទី2គឺឃ្មុំកាចឃ្មុំនេះគ្រាន់តែយើងដើរចូលពីក្រោមដើមវាក៏អត់បានដែរបងប្អូនគឺដេញតិចសាហាវណាស់អញ្ចឹងយើងក៏សម្រេចចិត្តយកពេលយប់តែម្ដងហើយក្រោយពេលយើងទៅដល់ទីតាំងដល់កន្លែងយើងក៏នាំគ្នាកាប់ឈើដើម្បីគង់យកវាហើយឡើងអញ្ចឹងទៅឡើងទៅយកដើម្បីវាស្រួលបើសិនជាយើងវាយដេកូក៏បានក៏ប៉ុន្តែបញ្ហាវាយដេកូទៅវារំកិលដើមអញ្ចឹងវាធ្វើឲ្យមេផ្អើលវាអាចមកតិចជាងបានដែរក៏នាំគ្នារៀបចំឡើងអញ្ចឹងទៅបងប្អូនហើយក៏ដូចថានឹងឯងពេលយប់វាត្រជាក់ទី1ទី2គឺឃ្មុំវាអត់ដឹងវាអត់មើលអត់ឃើញយើងអញ្ចឹងយើងអាចយកវាដោយងាយស្រួលហើយសម្រាប់ឲ្យបទពិសោធន៍អ្នកដែលមានបទពិសោធន៍អញ្ចឹងគឺងាយស្រួលទេនៃការយកពេលយប់ហ៎គឺថាយើងឈួលតកោមទៅដើមឈើផ្សេងទៅហើយយើងឡើងហើយយើងបោសវាទៅឃ្មុំវាទៅទុំអាដើមឈើដែលយើងឈួលកោមហើយសម្រាប់ឲ្យការយករបស់យើងយើងមិនបាច់ចាំបាច់ប្រើគប់អីទេយើងប្រើតែកន្ទុយអស់មួយហើយក៏យកវាបានតែម្ដងគឺវាងាយស្រួលមែនតើពេលយប់ហើយក៏បញ្ហាបើសម្រាប់បញ្ហាក៏មានដែរបងប្អូនបញ្ហាគឺត្រង់ថាអីបញ្ហានឹងហានិភ័យគឺទី1សត្វអាសេរពឹសទី2យប់ល្ងិតយើងពិបាកមើលដូចជាជួនកាលអីយើងអាចចាប់មែកពុកមែកអីចឹងទៅវាប្រឈមនឹងហានិភ័យខ្លាំងមែនតើវាប្រឈមនិយាយទៅវាមួយយ៉ាងម្នាក់ដែរទេបងប្អូនក៏ប៉ុន្តែដូចឲ្យបងដង្ខៅខាងខ្ញុំអញ្ចឹងគាត់ជំនាញពេលយប់វាស្រួលសម្រាប់គាត់ហើយសម្រាប់ដូចពួកខ្ញុំហើយជំនាញខាងថ្ងៃអីពេលយប់បើយកអត់កើតទេគឺថាប្រឈមហានិភ័យគឺមិនហ៊ានយកតែម្ដងនឹងដូចឃើញយួងអញ្ចឹងបងប្អូនឡើងទៅដល់ក៏នាំគ្នាឲ្យពួកគាត់បោសទៅទៅគាត់ដុតភ្លើងឲ្យឆេះបានក៏គាត់បោសឲ្យមេឃុំក៏វាហើយចោះតាមអាកតិចភ្លើងនោះវាធ្វើឲ្យឲ្យគាត់យកងាយស្រួលដែរគឺថាមួយជើងនេះគឺថាមានគ្រប់សពអស់ហើយសមាជិករបស់ខ្ញុំមានទាំងដង្ខៅដេកកូលមានទាំងដង្ខៅវឿមានទាំងដង្ខៅពេលយប់គឺថាអូយពិតជាវាគេហៅថាគ្រប់សពគ្រប់បែបគេហៅភាសាស្អីនិយាយមិនចេញទេណែដូចថាវាមានអស់ហាអញ្ចឹងហេតុអីបានជាឃ្មុំយើងបានច្រើនដោយសារតែដង្ខៅយើងមានគ្រប់ជំនាញអញ្ចឹងវាល្អត្រង់អាត្រង់នេះឯងហើយឃ្មុំដូចឃើញចុះបងប្អូនក្រោយពេលយើងត្រឡប់មកវិញក៏នាំគ្នាមួយច្បាច់នោះគ្នាច្បាច់នោះគ្នាត្រង់ដាក់កានអញ្ចឹងទៅហេតុអីបានយើងជ្រើសរើសយកច្បាច់ពេលយប់ដោយសារតែពេលថ្ងៃបងប្អូនតំបន់នេះសំបីតែលើក្បាលដែលពួកខ្ញុំសម្រាកហ្នឹងក៏មានសម្បុកឃ្មុំដែរអញ្ចឹងដល់ពេលយើងទៅសម្រាកទៅវាមកយកជាតិមកយកជាតិពិបាកយើងធ្វើការទោះបីដល់ពេលហូបបាយអូរោមពេញតុកពេញចានឆ្នាំងចុះឯងដូចឃើញពីវីដេអូពីពេលថ្ងៃអញ្ចឹងអញ្ចឹងយើងក៏សម្រេចចិត្តមកច្បាច់ឲ្យពេលយប់ដើម្បីវាស្រួលកុំឲ្យមានឃ្មុំមករំខានដល់ពេលយប់អញ្ចឹងវាជួនកាលវាដេញភ្លើងដែរដេញមួយមួយដល់ពេលវាដេញអញ្ចឹងទៅយើងបិទទៅអាឃ្មុំពេលយប់នេះគឺកាចគ្រាន់បើទេណាដេញហើយគឺតិចយកគ្នាតែម្ដងក៏ប៉ុន្តែដល់ពេលវាមួយយើងបិទភ្លើងអញ្ចឹងទៅវាមិនសូវដូចពេលថ្ងៃវាអត់សូវច្រើនអញ្ចឹងណាដល់ពេលថ្ងៃវាមកពីកន្លែងផ្សេងផ្សេងគ្នាច្រើនទៅទៅដូចថាពេលយប់វាមានតាសបុកណាដែលនៅចិត្តយើងគឺវាមកដេញភ្លើងចុះឯងហើយក៏នោះគ្នាច្បាច់ចឹងទៅច្បាច់ហើយត្រង់ហើយក៏ច្រកចូលកានចឹងទៅបានថ្ងៃនេះគឺរយៈពេលអស់ដូចជា3ថ្ងៃ2យប់គឺបានទឹកឃ្មុំចំនួន2កានគឺគ្រាន់បើដែរដូចបងប្អូនដឹងហើយឃើញជាក់ស្ដែងអញ្ចឹងដោយសារតែសមាជិកច្រើនហើយដង្ខៅយើងមានគ្រប់សពដូចថាចេះគ្រប់ជំនាញហ្មងទាំងយប់ទាំងថ្ងៃទាំងវឿទាំងដេកកូលទាំងប្រកម្មអូនិយាយថាមកជើងនេះគឺអេមយើងជ្រើសរើសសមាជិកត្រូវក៏តែមានម្នាក់ដែរដែលជ្រើសរើសយកឲ្យខុសយកទៅគឺបង្កបញ្ហាធ្វើឲ្យគេពិបាកចិត្តមែនតើក៏ប៉ុន្តែខ្ញុំអឺត្រឹមសំសម្លេះត្រឹមនេះជើងនិយាយច្រើន។